ដូច្នេះជនជាទីមេត្រីកើតរហូតមកដល់ពេលនេះกระทรวงសុខាភិបាលនិងกระทรวงកព្វជីវិតបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នៅទូទាំងប្រទេសសរុបបានចំនួន14លាន382,513នាក់សូមបញ្ជាក់ផងដែរថាតួលេខនេះគឺត្រូវបានដកស្រង់ចេញពីរបាយការណ៍ផ្លូវការរបស់กระทรวงសុខាភិបាលដែលបណ្ដាញព័ត៌មាន Freshnews ទទួលបាននៅយប់ថ្ងៃអង្គារទី15ខែកុម្ភៈឆ្នាំ2022 កត្រឹមយប់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2022กระทรวงសុខាភិបាលនិងกระทรวงកာពីជាតិបានចាត់ប័ណ្ណសាំងការពារ Covid-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អពុទ្ធនៅទូទាំងប្រទេសសរុបចំនួន14លាន382,513នាក់ក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើង10លាន215,80051នាក់2ចាប់ពីអាយុ12ដល់18ឆ្នាំមួយ លៀន821450នាក់3ចាប់ពីអាយុ6ដល់12ឆ្នាំ២លៀន14598នាក់4អាយុ5ឆ្នាំ328414នាក់នេះបង្ហាញតាមប្រប័យការផ្លឹកការពីกระทรวงសុខាភិបាលដែលបណ្ដឹងព័ត៌មាន Fresh News ទៅទទួលបាននៃយុបថ្ងៃអង្គារ កម្មវិធីនេះឧបត្ថម្ភដោយបរិយ Golden Park បរិយ Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ